តើលោកអ្នកធ្លាប់គិតដែរឬទេថាមនុស្សគ្រប់រូបត្រូវការអាហារដល់ផ្លូវចិត្តមនុស្សបរិភោគអាហាររាល់ថ្ងៃគឺសម្រាប់ទ្រទ្រង់ដល់ផ្លូវកាយទើបអាចអាស្រ័យជីវិតរស់បានចំណែកចិត្តរបស់មនុស្សគ្រប់រូបក៏ត្រូវការអាហារផងដែរទើបរួចផុតអំពីវិបត្តិផ្លូវចិត្តអាហារផ្លូវចិត្តរបស់មនុស្សគឺត្រូវចេះអប់រំចិត្តការអប់រំចិត្តទៅបានគឺយើងត្រូវការចម្រើនសមាធិតើមានមនុស្សប៉ុន្មានអ្នកដែលជួបប្រទះនូវបញ្ហាផ្លូវចិត្តឬវិបត្តិផ្លូវចិត្តសូមអនុមោទនាព្រះករុណាគុណម្ចាស់សាធុពុទ្ធបរិស័ទញាតិញោមស្រីប្រុសទាំងអស់ចូលរួមព្រះសម្ដាប់និងស្ដាប់កម្មវិធីផ្សព្វផ្សាយព្រះធម៌អប់រំចិត្តបែបវិបស្សនាមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាលឺហើយលឺហើយបានលឺហើយចេញខាងណាបងកណាខលពីខាងព្រៃលៀមគុណកណាឈូសូរិយាអកណាឧបាសិកាសូរិយាគុណចេញបងកណាសំសួរព្រះអង្គមួយសំណួរកណាធ្លាប់បានលើពាក្យតាមដែលកណាសមាធិតាពីនឹងល្អឬអាក្រក់សូមឲ្យព្រះអង្គវិញ្ញាណឲ្យកណាមានសំណួរសុខាចូលអ្នកហើយឆ្លងសមុទ្រទុកហើយទទួលពរពីព្រះពុទ្ធតាពាក្យនឹងមានន័យល្អឬអាក្រក់គុណពាក្យនឹងបានពីណាមកវិញកណាពេលកណាសមាធិទៅលោកឲ្យជាត្រង់ញៀនគុណលោកឲ្យជាត្រង់ញៀនអញ្ចឹងកណាពាក្យនឹងកណាអត់ធ្លាប់លើទេតែកណាទៅសមាធិទៅក៏កណាបាននៅបញ្ញាពាក្យនឹងឲ្យកណាត្រូវពិចារណាចំពោះសត្វទូទៅព្រះអង្គអរគុណច្រើនមានតែប៉ុណ្្នឹងទេណាកណាមានតែប៉ុណ្្នឹងទេបាទចំណងកូលីឥឡូវនេះយើងផ្អាកទទួលមសាសម្ចាស់ហើយដោះស្រាយបញ្ហាសំណួរតែម្ដងជាទូទៅនៅក្នុងអាត្មាច្រើនតែជម្រាបជូនហើយនិងជម្រាបជូនទៀតសម្រាប់អ្នកដែលប្រតិបត្តិនៅពុទ្ធរការប្រំទូលមានផ្លូវចិត្តវិច័យជា2មួយសមថៈពីវិបស្សនាអញ្ចឹងសមថយានកៈឬក៏វិបស្សនាយានកៈនេះវាមានអារម្មណ៍ញែកដាច់ចេញពីគ្នាអត់ច្បុកច្បល់ទេអញ្ចឹងសមថយានកៈដែលមានអារម្មណ៍ទាំង40កសិណ10អសប10អនុសតិ10ព្រមវិហារធម៌4អរប4អាហារេបរិគោលសញ្ញាចតុធាវវដ្ឋានទាំង40នេះជាអារម្មណ៍របស់សមថយានកៈអញ្ចឹងសួរថាតើយើងប្រតិបត្តិក្នុងសមថៈហ្នឹងគឺក្នុងអារម្មណ៍ណាមួយដល់វិបស្សនាដែលជាលក្ខណៈយកមកប្រតិបត្តិសួរថាវិបស្សនាមានអីមកជាអារម្មណ៍របស់វិបស្សនាណោះអញ្ចឹងអារម្មណ៍របស់វិបស្សនាមាន73មានខណ្ឌ5អាយតនៈ12ធាតុ18ឥន្ទ្រីយ៍22អរិយសច្ច4បដិចចសមុប្បាទ12ទាំង40នេះជាអារម្មណ៍ទាំង73នេះជាអារម្មណ៍របស់វិបស្សនាដែលមានឫសគល់ទាំងពីរគឺសីលវិសុទ្ធិចិត្តវិសុទ្ធិជាឫសគល់របស់វិបស្សនាអញ្ចឹងអ្នកប្រតិបត្តិខ្លួនឯងនឹងត្រូវដឹងថាតើយើងប្រតិបត្តិក្នុងអារម្មណ៍ណាមួយដែលអាត្មាច្រើននិយាយច
ចានធ្លាប់ឮអ្នកសមាធិខ្លះឮថាដកញៀនឬក៏គ្រូបញ្ចូលញៀនឲ្យបញ្ចូលយ៉ាងម៉េចដកញៀនយ៉ាងម៉េចយើងចម្រើននៅក្នុងកម្មដ្ឋានណាឥឡូវនិយាយអំពីកសិណ10កសិណ10យកនៅពលឺទាំង10របស់កសិណយកមកជាទីតាំងសម្រាប់ក្នុងការចម្រើនឲ្យកើតទៅជាបរកម្មនិមិត្តអកហនិមិត្តនិងបតិភិកនិមិត្តនៅក្នុងអំណាចនៃអបនាចិត្តក្នុងកសិណទាំង10ហ្នឹងយកពណ៌កសិណទាំង10ហ្នឹងយកមកចម្រើនឬក៏អសពទាំង10ដើម្បីយកមកចម្រើនឲ្យឃើញនៅកាយនេះជាបតិកលភាពសតាតើវាដកញៀនទៅកន្លែងណាយើងទៅដកញៀនទៅណាអ្នកខ្លះអចម្រើនធម៌ថាឃើញព្រះមកប្រោះឃើញព្រះមកបញ្ចូលបារមីឃើញគ្រូមកបញ្ចូលបារមីឲ្យមិនក៏ទៅឃើញគ្រូមកបញ្ចូលបារមីឲ្យហើយឃើញព្រះមកឲ្យធម៌ព្រះអង្គលោកប្រេនៅពៀនទៅឲ្យមានព្រះឯណាមកឲ្យធម៌យើងដោយអ្នកខ្លះចម្រើននៅអនុសតិ10ដូចជាមានពុទ្ធានុសតិជាដើមចម្រើនពុទ្ធានុសតិមិនមែនរោគរូបប្រពុតទេគឺរោគនៅគុណនៃព្រះពុទ្ធណូពនាមប្រពុតទាំង10ណូអរហង្គព្រះអង្គទ្រង់ពនាមថាអរហង្គមានន័យថាម៉េចឲ្យយកនៅគុណធម៌ព្រះអង្គយកមកចម្រើនឲ្យឃើញនៅពនាមទាំង10នឹងហើយឲ្យឃើញនៅគុណគឺករណាគុណវិសុទ្ធិគុណនិងបញ្ញាគុណនៅក្នុងអំណាចនៃពុទ្ធានុសតិណូហើយកម្មដ្ឋាននឹងមិនមាននិមិត្តមកជាអារម្មណ៍ទេមានត្រឹមតែសភាវធម៌មកជាអារម្មណ៍ប៉ុណ្ណោះហើយចុះយើងទៅឃើញនិមិត្តប្រពុតនឹងវាត្រូវក្នុងអារម្មណ៍របស់កម្មដ្ឋានវាអត់ត្រូវសោះហើយយើងចិត្តថាប្រពុតមកប្រោះបារមីមកចូលវាអត់មានទេជួងកាអង្គុយអង្គុយធោះទៅឃើញបាយសីទៅឃើញស្លាធោះឃើញបល័យឃើញយន់ឃើញគាថាហើយយើងឃើញថាកម្មដ្ឋានខ្លាំងកម្មដ្ឋានខ្លាំងណាស់វាអត់មានចៃនៅក្នុងកម្ពីឲ្យយើងនឹងវាទៅឃើញបល័យឃើញគាថាហ្នឹងទេវាអត់មានទេចុះហេតុអីបានយើងទៅអញ្ចឹងថានឹងហើយគឺជាអ្នកប្រតិបត្តិខុសចូលនៅក្នុងមជ្ឈាសមាធិមិនមែនជាសមាសមាធិទេនឹងកុំច្រឡំរឿងប្រតិបត្តិអញ្ចឹងចំពោះបាសិកាដែលសួរថាមានប្រពុតមកប្រាប់បង្ហាញផ្លូវគឺអត់ត្រូវក្នុងអារម្មណ៍របស់សមាធិទេកុំយកអារម្មណ៍ទៅគិតបែបហ្នឹងបើសិនជាចម្រើនក្នុងកម្មដ្ឋានណាគឺត្រូវតោងយកអារម្មណ៍កម្មដ្ឋានហ្នឹងយកមកជាអារម្មណ៍ប៉ុណ្ណឹងវាអត់មានអីទៅឃើញអីក្រៅទៅពីអារម្មណ៍បើថាចម្រើនកសិនឃើញតែពលឺកសិនទាំង10ចម្រើនអសពឃើញតែសាកសពទាំង10នឹងដែលគួផ្ពើមគួរអាមគួបដិកលភាពចម្រើនកាយកតាសតិឲ្យឃើញត្រឹមតែអាការៈទាំង32នឹងឃើញទេវាមានអារម្មណ៍ដាច់ពីគ្នាអត់មានច្រឡុកច្រឡំរឿងអីផ្សេងចុះហេតុអីបានយើងតែចេះតែឃើញទៅពីគឺការរលត់សតិរបស់ខ្លួនយើងនឹងឯងយើងរលត់សតិខ្លួនយើងអត់ដឹងហើយចេតនាឃើញនេះតែប្រេះតែផ្ដាស់អារម្មណ៍នឹងជាណែតដងទៅជួងការរលត់សតិបាត់ទៅឃើញបល័យឃើញយន់គាថាអញ្ចឹងហើយបានអ្នកប្រតិបត្តិកម្មដ្ឋានខ្លះបែកឆ្វេងអាហ្នឹងគេហៅថាបែកឆ្វេងភាសាពធមមិនមែនហៅបែកឆ្វេងនេះគេហៅថាមជ្ឈាសមាធិនេះសមាធិខុសមិនមែនជាសមាសមាធិយើងច្រើននិយាយថាបែកឆ្វេងបែកកម្មដ្ឋានបែកខុសផ្លូវអញ្ចឹងត្រូវប្រយ័ត្នត្រង់កន្លែងហ្នឹងអញ្ចឹងហើយបាទសមាធិយូរទៅសមាធិជន់រូបចូលរូបជន់អរិយអ្នកតាទៅជាគ្រូសូត្ររំដោះគ្រោះគាថាទុះទាយឯណាអ្នកកត្តរឹកអ្នកខត្តយោគទៅឯណាឆ្កុយទៅសមាធិអីទៅអញ្ចឹងវាអត់ត្រូវទេមកពីយើងអត់ស្គាល់អារម្មណ៍របស់យើងដែរតែយើងប្រតិបត្តិ
ដោយម៉ោងពេលវេលាដល់ទីបញ្ចប់ផងខ្ញុំកណាត្មាមិនបានប្រគេននឹងជម្រាបជូនបន្តទៅទៀតទេក៏សូមបញ្ចប់ប៉ុណ្ណេះចុះមុនបញ្ចប់ប្រគេនបុណ្យកុសលកណាពុទ្ធបរិស័ទសរីប្រោះទាំងអស់ក៏សូមឲ្យបានសមប្រកបតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់ប្រការហើយក៏សូមឲ្យបរិបូរដោយប្រាជ្ញាជាសមត្ថភាពគ្រប់អង្គគ្រប់គ្នាខ្ញុំកណាត្មាភាពទុំវិជ្ជនាកណាព្រះអង្គលីលីមសូមក្រាបថ្វាយបង្គំលាចម្រើនពលាជួបគ្នាវេលាថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមអរព្រះគុណនិងសូមអរគុណសាធុំសាធុំព្រះគុណណៃព្រះធម៌ចំហើយសោកស្ដាយបិទអោបានព្រះយ៉ាងសន្ចរិនឲ្យចេញអាណិតចេញមេតាឲ្យចេញអង្ភ័យនឹងសន្តានឲ្យលើកលែងតក្មេងចាំងប្រងស្រីក៏ស្ដាប់បាន